Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
នៅជាទីមេត្រីនេះគឺជាការប្រកួតវេទិកប្រវត្តិក្រុមទី1រដូវកាលទី3ក៏បានចាប់ត្រឹមតែទឹកទី2ដូច្នេះសូម